ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងនាងខ្ញុំ Lyda សាជាថ្មីម្ដងទៀតនៅក្នុងវីដេអូនេះផងដែរនាងខ្ញុំបានលើកយកអំពី Cardinal and Ordinal numbers បង្ហាញជូនទាំងអស់គ្នាចង់ដឹងថា Cardinal numbers គេយកអំពីអ្វីលេខអីគេហើយនឹង Ordinal numbers គេសំដៅទៅលើលេខបែបណាចំនួនបែបណាអូខេតើកុំឲ្យខាត់ពេលយូរបងប្អូនកុំភ្លេចត្រៀមប៊ិចនិងសៀវភៅដើម្បីធ្វើការកត់ចំណាំឬក៏រៀនមេរៀនថ្មីជាមួយខ្ញុំទាំងអស់គ្នាចាឥឡូវយើងចូលមកដល់ Cardinal numbers បងប្អូនទាំងអស់គ្នាប្រហែលជាស្គាល់អំពី Cardinal numbers គឺនិយាយអំពីចំនួនបរិមាណដែលនៅក្នុងនោះគេនិយាយអំពី quantity ចា quantity ចឹង quantity គេនិយាយអំពីបរិមាណទីហោថា 2 books 1 dog 4 students 2 teachers អូខេអញ្ចឹងគេនិយាយអំពីចំនួនឬក៏បរិមាណអញ្ចឹងយើងមានចំនួនចាប់ពី1រហូតទៅដល់ចំនួនដែលយើងរាប់បានចាអូខេតោះឥឡូវឧទាហរណ៍1 2 3 4 5នេះហើយគឺជាចំនួនបរិមាណឧទាហរណ៍របស់យើងគឺយើងបាន I have 2 dogs ចា I have 2 dogs ចឹងនេះគឺជាចំនួនយើងមានឆ្កែប៉ុន្មានដែរគឺយើងមាន2ក្បាលអញ្ចឹងគឺនេះហើយគឺជាចំនួនដែលយើងប្រើសម្រាប់ cardinal numbers ចាហើយ my sister Ali sorry so my sister Ali is 10 years old ចឹង10នេះគឺជាចំនួននៃបរិមាណដែលអាយុរបស់គាត់គឺ10ឆ្នាំចាបរិមាណអាយុរបស់គាត់ចំនួនអាយុរបស់គាត់គឺ10ឆ្នាំ My sister Ali is 10 years old ចា Okay the last one is there is one dove about your head ចា there is one dove about your head ចឹងមានសត្វព្រាបមួយក្បាលហោះនៅលើក្បាលរបស់អ្នកមិនថាហោះពីលើក្បាលរបស់គាត់ចឹងណាអូខេអញ្ចឹងចំនួនប៉ុន្មាន 1 dove ចានេះហើយគឺជារបៀបដែលយើងប្រើប្រាស់ cardinal numbers ទៅលើចំនួនបរិមាណដែលបងប្អូនចង់ប្រាប់គេថាប៉ុន្មានចំនួនប៉ុណ្ណាអូខេចឹងមកសិនជាបងប្អូនចង់ដឹងថែមទៀតទៅតងនឹង cardinal number ប្រើជាមួយគេបងប្អូនកុំភ្លេចបងប្អូនសាក search មើលនៅក្នុង Google ឬក៏បងប្អូនអាចសរសេរឬក៏បង្កើតជាប្រយោគចុះនៅក្នុង comment មកចាំនឹងខ្ញុំនឹងធ្វើការចែកពិនិត្យជូនបងប្អូនទាំងអស់គ្នាអូខេតោះឥឡូវយើងទៅមើលជាមួយនឹង ordinal number វិញម្ដងថា ordinal numbers គេប្រើទៅលើអ្វីខ្លះហើយវាខុសគ្នាទៅនឹង cardinal number បែបណាអូខេចាឥឡូវនេះយើងចូលមកដល់ ordinal numbers អូខេ ordinal numbers គឺគេនិយាយអំពីបែបនេះចាលេខរៀងបែបនេះឬក៏ទីតាំងបែបនេះហើយនឹងចាថ្ងៃទីអញ្ចឹងបងប្អូនអាចប្រើ ordinal number ទៅលើថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3បែបនេះគឺយើងធ្វើយើងសរសេរបែបនេះមែនអត់ហើយមួយទៀតយើងអាចនិយាយអំពី rank ចាជួរដូចទៅហៅថាយើងជួរលេខម៉ានបន្ទាប់ពីណាគេអីណាគេហ្នឹង the first the second ហើយយើងអាចប្រើទៅលើនឹងចាដូចទីហោទី1របស់យើងយកអំពីខ្លួនឯងជាកូនទីប្រមាណទាក់ទងនឹង rank ហើយ position កន្លែងនេះគឺគេយកអំពីទីតាំងដែលយើងបានចូលនៅដូចគ្នាអូខេស្តៀងនឹងជួរដែរដូចទីហោថាទីហោទី2ចាអូខេ the third reason មានថាទីតាំងលេខ3ហ្នឹងគឺល្អគឺបែបនេះទីតាំងលេខ1មិនចានេះគឺយកអំពី position អញ្ចឹង3ទាំង3នេះខ្ញុំឃើញថាបងប្អូនទាំងអស់គ្នាបានយល់ច្បាស់ទី1យើងប្រើទៅលើថ្ងៃទី ordinal numbers ទី2ប្រើទៅលើជួរចាជួរបែបណាក៏បានដែរហើយនៅ position ទីតាំងចាអូខេតើកុំឲ្យឆ្ងល់កាន់តែវែងឆ្ងាយយើងទៅមើលឧទាហរណ៍ដើម្បីបងប្អូនចេះប្រើទាំងអស់គ្នាអូខេតើ example I'm the first child បងប្អូនអាចប្រើមួយណាក៏បានសរសេរបែបនេះក៏បានឬក៏សរសេរបែបនេះក៏បានចា I'm the first child I'm the second child I'm the third child I'm the fourth child ចា I'm the fifth child I'm the sixth child ចាអូខេអញ្ចឹងបងប្អូនមានឃើញផ្លាយត្រង់កន្លែងនេះហេដោយសារតែ first second third គឺមានលក្ខណៈខុសគ្នាមែនអត់គឺយើងសរសេរបែបនេះប៉ុន្តែចាប់ពី4ឡើងទៅគឺយើងដាក់ th មានន័យថាយើងចេញសលេង th អូខេ
ដោយឡែកលេខ5គឺយើងអានថា fifth ចាអូខេតោះ first second third fourth fifth sixth អូខេរៀងពិបាកបន្តិចអូខេអញ្ចឹងបងប្អូនអាចចេះប្រើហើយតែបងប្អូនជាកូនទីប្រមាណបងប្អូនប្រើចំនួនបែបនេះ I'm the child ចា in my family អូខេដូចខ្ញុំអញ្ចឹង I'm the first child in my family អូខេមួយទៀតយើងប្រើទៅលើទីតាំង the third reason is the best one ចាចម្លើយទី3ចាចម្លើយទី3គឺជាចម្លើយដែលល្អមួយចាចម្លើយទី3គឺជាចម្លើយដ៏ល្អមួយអូខេយើងអាចដាក់ថា the first the second the fifth the five ដូចគ្នាបានដូចគ្នាចាហើយបន្តទៅយើងយកអំពីថ្ងៃទីជាចុងក្រោយគឺយើងមាន today is May 27 ចា today is May 27 អូខេអញ្ចឹងថ្ងៃនេះគឺជាថ្ងៃទី27ខែឧសភាអូខេអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនអរគ្នាអាចនឹងយល់បានច្បាស់ជាមួយនឹង cardinal numbers ហើយនិង ordinal number ចាអញ្ចឹងវីដេអូរបស់នាងខ្ញុំក៏បានមកដល់ទីបញ្ចប់ផងដែរបើសិនជាបងប្អូនមានចង្អល់អត់ទាន់ច្បាស់ជាមួយនឹង cardinal numbers ហើយនឹងការប្រើប្រាស់របស់វាជាមួយនឹង ordinal numbers បងប្អូនអាចឆាតនៅក្នុង comment បាននាងខ្ញុំនឹងធ្វើការឆ្លើយតបជូនហើយបើសិនតែកាន់តែច្បាស់ថែមទៀតបងប្អូនអាចនឹងបង្កើតប្រយោគទាក់ទងជាមួយនឹង cardinal numbers ហើយនិង ordinal numbers បានអូខេហើយនាងខ្ញុំនឹងធ្វើការឆែកឬក៏ពិនិត្យជូនបងប្អូនទាំងអស់គ្នាតែបើសិនជាបងប្អូនពេញចិត្តវីដេអូនេះកុំភ្លេចចុច like និង share វីដេអូរបស់នាងខ្ញុំហើយបងប្អូនអាចចូលទៅមើល channel YouTube របស់អង្គការរបស់នាងខ្ញុំផងដែរគឺ Banteay Meachey កុំភ្លេចចូលទៅមើលហើយចុច like page ទាំងអស់គ្នានាងខ្ញុំ Lyda អរគុណច្រើននិងជម្រាបលាបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូផ្សេងទៀតបាយបាយ